បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើ passion soda បាទជាដំបូងបងប្អូនប្រើជាមួយនឹង passion ស្រស់របស់យើងនឹងចំនួន30 ml បាទគឺយើងគៀបយកតែទឹកវាមកទេហើយបន្ទាប់មកទៀតបងប្អូនប្រើជាមួយនឹង passion សៃរ៉ាប់ដែល passion នេះដែរគឺវាមានជាតិផ្អែមហើយនឹងក្លិន passion បាទគឺយើងលាយចូលគ្នាចឹងមកបើសិនជាបងប្អូនចង់បានផ្អែមជាងនេះបងប្អូនអាចថែមទឹកស្ករ10ឬក៏បងប្អូនថែមជាផាសិនសារ៉ាប់នឹងតែម្ដងក៏បានដែរបាទហើយបន្ទាប់មកទៀតគឺបងប្អូនចាក់ជាមួយនឹងទឹកសូដាយើងបន្តិចដើម្បីកូរវាឲ្យចូលគ្នាឲ្យសព្វសិនបាទកូររវាងផាសិនស្រស់ហើយផាសិនសារ៉ាប់ផាសិនសារ៉ាប់ហើយនឹងអាសារ៉ាប់បន្តិចនឹងបាទយើងកូរតាមកផ្លេតមកបងប្អូនមិនបាច់កូរយូរអីពេកទេបាទមកល្មមវាលាយចូលគ្នាទៅបាទបន្ទាប់មកទៀតគឺបងប្អូនចាក់ជាមួយនឹងទឹកកកបាទដាក់ទឹកកកចូលមកពេញកែវនឹងមកសម្រាប់កែវដែលខ្ញុំប្រើនេះគឺកែវលេខ20បាទគឺកែវលេខ20បាទបងប្អូនចាក់ចូលមកបាទអូខេតែប៉ុណ្ណឹងហើយបន្ទាប់មកទៀតគឺបងប្អូនចាក់ជាមួយនឹងសូដាបាទសូដាហ្នឹងបងប្អូនអាចប្រើជាសូដាដបក៏បានសូដាកំប៉ុងក៏បានដែរអាស្រ័យលើបងប្អូនចង់ប្រើមួយណាបាទហើយមកទៀតមកគឺបងប្អូនចិតក្រូចឆ្មាមួយចំណិតបាទមួយចំណិតស្ដើងល្មមមកបាទដាក់ចូលដូចនៅក្នុងវីដេអូនេះមកបងប្អូនអូខេហើយបើសិនជាបងប្អូនមានជាមួយនឹងជីងកាមបងប្អូនអាចថែមជីងកាមពីលើមកត្រួយតែដើម្បីឲ្យផាសិនរបស់យើងនឹងវាមានក្លិនឈ្ងុយណាបាទត្រៀមយើងមកនឹងគឺវាមានក្លិនឈ្ងុយតែផាសិនហើយនឹងជីងកាមរបស់យើងនឹងផងដែរបាទរីករាយជាការស្រេចបងប្អូនទាំងគ្នាអាចធ្វើញ៉ាំបានណាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អរគុណ